កូនសាន់ម៉ាគូនេះស្អាតស្អាតណាស់បងបងអើយហើយនេះគីឡូ23 24ណាអាច25ណាខ្ញុំខានថ្លឹងមួយអាទិត្យហើយថ្លឹងកាថ្លឹងគីឡូ24សិឆ្អែតមួយអាទិត្យ10ថ្ងៃខានថ្លឹងអានេះកូនអាក្រម7នេះកូនអាសាន់ជាមួយមេជុំផនពេរូគីឡូវាធំអាមេហ្នឹងមេហ្នឹងគីឡូ27 28ហើយមេក្រោយនោះមេក្រោយនោះចង់រកពងហើយកំមុំគីឡូ20 21បាទចង់ដល់ឈ្មោលហើយអានេះអត់តាន់ចេះជន់ណាប៉ុន្តែពងចោលមួយសាសិនស្អាតណាស់មេនោះបដោះធ្វើមេទ្រុងកូនអាសានជាមួយមេខេសូអេស៊ីលបាទដាក់ឈាមឡាយរៀងច្រើនតិចយើងទុកយកទៅបន្តជាមួយមេជុំផនអើបាទជុំផនទុកយកដាក់1គីឡូ40បាទហើយសម្រាប់បងប្អូនស្រឡាញ់បាទស្រឡាញ់ទោះបីខ្ញុំបដោះចង់ទុកធ្វើមេក៏ដោយក៏ឲ្យតែត្រូវថ្លៃត្រូវថ្លៃចែកឲ្យហ៎បាទត្រូវថ្លៃចែកឲ្យមេនេះក៏បានអាឈ្មោលនេះក៏បានដែរ។